អូនពិបាកឡើងណាអត់ពេលញ៉ាំបាយញ៉ាំអីហ៎? នៅពេលបាក់ បង្ក តែបង្កចាស់គៀមនេះគៀមសងខាងណា យ៉ាសលុយ អត់សូវអីទេណោះនៅកកមែន កវាបាក់ធ្វើទុកមិន សម្រាប់បងប្អូនដែលមានបញ្ហាញាក់មុខបិទភ្នែកមិនជិតក្មេងទន់ដើមមិនរួចចង្កេះលើឈាមស្រាប់មកចំហៀងខ្លួនគឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្ដេចសរសៃបានដែលមានអាសយដ្ឋានទល់មុខផ្សារហេលីផ្លូវ271ផ្ទះលេខ 322M សង្កាត់ទឹកខ្លាខណ្ឌសែនសុខរាជធានីភ្នំពេញសម្រាប់បងប្អូនដែលមានបញ្ហាឈឺចុករយឬក៏មានបញ្ហាប៉ះពាល់សរសៃចង្កាឆ្អឹងខ្នងគឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្ដេចសរសៃបានទីតាំងគឺនៅទល់មុខផ្សារហេលីផ្លូវ271ផ្ទះលេខ 322M ចាសសូមអរគុណនិងសូមគោរពលា កុំញីកុំញីកុំញី ញីភ្នែក កុំញី បើកឥឡូវក៏រៀងស្លាក់ ស្រឡះហើយឡើយស្រឡះជាងមុន ពិបាកអត់ភ្នែកទេបាក់បើកទេរៀងបើកខ្លាំងបានទេ កាលមុន ទា ទាញ ញធ្លាក់ទម្លាក់មុខគាត់ទាញនឹងធ្លាក់។